អ្នកជំនាញយោធាចិនអះអាងថាយន្តហោះចម្បាំងស៊ូ-35ធ្លាក់ដោយសារតែអាមេរិកបីលុកនិងគ្រប់គ្រង មជ្ឈដ្ឋានមួយចំនួនសង្ស័យថាយន្តហោះចម្បាំងចិនត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែននៅកោះតៃវ៉ាន់ តែសម្រាប់អ្នកជំនាញយោធាចិនជឿជាក់ថាមានតែនាវាផ្ទុកយន្តហោះអាមេរិកទេដែលមានសមត្ថភាពនិងភាពអង់អាចបាញ់យន្តហោះចម្បាំងរបស់ចិន Bulgaria military នៅថ្ងៃទី5កញ្ញាស្រង់ព័ត៌មានពីភ្នាក់ងារសារព័ត៌មានជាតិចិនស៊ីណារាយការណ៍ដឹងជាបឋមពីខាងប្រភពយោធាសម្មិនបញ្ជាក់ឈ្មោះថាករណីធ្លាក់យន្តហោះចម្បាំងចិននោះគឺកើតឡើងពិតហើយយន្តហោះនោះគឺជាយន្តហោះចម្បាំងស៊ូ-35របាយការណ៍របស់ស៊ីណាបានឲ្យដឹងទៀតថាយន្តហោះដែលធ្លាក់នោះមានជាប់ពាក់ព័ន្ធនឹងការរអាក់រអួលដំណើរការប្រព័ន្ធខាងក្នុងយន្តហោះរបាយការណ៍របស់ស៊ីណាថាប្រព័ន្ធទាំងអស់របស់យន្តហោះស៊ូ
20នៅដំណើរការមួយបើសិនជាអាមេរិកនៅពីក្រោយរឿងនេះវ៉ាស៊ីនតោននឹងជួបរឿងអាក្រក់ពុំខានយោងតាមអ្នកជំនាញយោធាចិនរឿងនេះអាចកើតមានបានដោយសារតែឥទ្ធិពលពីខាងក្រៅគឺប្រព័ន្ធយន្តហោះចម្បាំងនេះរងការវាយប្រហារពីសត្រូវអ្នកជំនាញយោធាចិនថាឧបទ្ទវហេតុនេះបណ្ដាលមកពីការវាយលុកតាមប្រព័ន្ធតាក់ទងហើយតៃវ៉ាន់ពុំមានសមត្ថភាពវាយលុកតាមប្រព័ន្ធនេះក្នុងរយៈចម្ងាយឆ្ងាយឬមធ្យមបានទេដែលមានន័យថាតៃវ៉ាន់អាចត្រឹមតែវាយលុកក្នុងកម្រិតទាបបំផុតឥទ្ធិពលនេះវាកំពុងតែមានប្រតិបត្តិនៅលើនាវាចម្បាំងនិងនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកដែលនៅក្នុងពេលនេះនាវាចម្បាំងនិងនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកមួយចំនួនកំពុងមានវត្តមាននៅសមុទ្រចិនខាងត្បូងហើយអ្នកជំនាញរបស់ចិនក៏កំពុងតែស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់និងឲ្យប្រកាសលើរឿងនេះសេចក្តីរាយការណ៍ដដែលនោះបានបន្ថែមថាកងកម្លាំងដែនអាកាសចិនបានបញ្ឈប់ការហោះហើររាល់គ្រប់យន្តហោះចម្បាំង Su-35 ទាំងអស់ដើម្បីពិនិត្យមើលលក្ខណៈបញ្ជារបស់វានិងបញ្ជាហានិភ័យចំណែកឯព័ត៌មានដែលថាមីស៊ីលបានទម្លាក់យន្តហោះរបស់ចិនគឺចិនច្រានចោលថាមិនពិតទេមានកម្មវិធីមួយចំនួនអាចរក្សាទុកបាននិងបញ្ជាក់ថាយន្តហោះចម្បាំងនោះត្រូវបានវាប្រហារតាមរយៈការគ្រប់គ្រងប្រព័ន្ធបញ្ជាយន្តហោះមុននឹងអ្នកជំនាញយោធាចិនបកស្រាយបែបនេះការចោទប្រកាន់ជាច្រើនបានធ្លាក់ជាហោហែទៅលើតៃវ៉ាន់ការចោទប្រកាន់នោះកើតក្រោមមូលហេតុមួយថាមកពីយន្តហោះចម្បាំងរបស់ចិនមួយនេះបានហោះបំពានចូលដែនអាកាសតៃវ៉ាន់ដែលជារឿយៗតៃវ៉ាន់បើកបណ្ដាញតែម្ដងនេះតៃវ៉ាន់សម្រេចចិត្តបាញ់គម្រាមតែម្ដងយ៉ាងណាក៏ដោយក្តីភាគីតៃវ៉ាន់បានជូនសេចក្តីបំភ្លឺព័ត៌មានរួចទៅហើយគឺគ្មានទេប្រព័ន្ធការពារដែនអាកាសរបស់តៃវ៉ាន់ទៅបាញ់ទម្លាក់ Su-35 យន្តហោះចម្បាំងរបស់ចិនកងកម្លាំងដែនអាកាសរួមនឹងក្រសួងការពារជាតិរបស់តៃវ៉ាន់បានបដិសេធយ៉ាងអឡារិកនិងដាច់អហង្ការថាវាគឺជាព័ត៌មានបំពុតជាព័ត៌មានខ្លាំងក្លាយសុខសាន្តកងកម្លាំងដែនអាកាសតៃវ៉ាន់សូមថ្កោលទោសចំពោះសកម្មភាពបំភ្លៃរបស់ជនខិលខូចមួយចំនួនកងកម្លាំងដែនអាកាសសូមសង្កត់ន័យធ្ងន់ថាក្នុងទិសដៅថែរក្សាសន្តិសុខដែនអាកាសទីស្នាក់ការកណ្ដាលរបស់តៃវ៉ាន់នឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើលក្ខណៈទាំងឡាយនៅជុំសមុទ្រតៃវ៉ាន់ទាំងនៅអាកាសនិងសមុទ្រហើយផ្ដល់ជូននូវព័ត៌មានពិតប្រកបទាន់ពេលវេលាដើម្បីបញ្ជាព័ត៌មានចលាចលធ្វើឲ្យចលាចលដល់សង្គមហើយតៃវ៉ាន់ទទូចឲ្យពលរដ្ឋទាំងអស់រក្សាភាពស្ងប់ស្ងាត់លើរឿងនេះឧបទ្ទវហេតុធ្លាក់យន្តហោះនេះវាបានចូលមកដល់ក្នុងស្ថានភាពមួយដែលចិននិងតៃវ៉ាន់មើលមុខគ្នាកាន់តែលែងចំទៅលែងចំទៅតៃវ៉ាន់បានប្រកាសប្រគល់កោះនៅសមុទ្រចិនខាងត្បូងឲ្យអាមេរិកគ្រប់គ្រងបើអាមេរិកយល់ព្រមត្បិតថាអាមេរិកមិនទាន់បានឆ្លើយតបយ៉ាងណាក្តីប៉ុន្តែអាមេរិកធ្លាប់បានប្រញាប់ចិត្តនៅក្នុងការការពារតៃវ៉ាន់ពីការលុកលុយពីសំណាក់ចិនជាដាច់ខាតការនេះធ្វើឲ្យចិនខឹងសម្បានឹងអាមេរិកកាន់តែខ្លាំងឡើងតែទូខឹងសម្បាមរិញបដាក៏ដោយក្តីមន្ត្រីយោធាជាន់ខ្ពស់របស់ចិនបានឲ្យនីតិហានរបស់ខ្លួនដែលមានវត្តមាននៅសមុទ្រចិនខាងត្បូងត្រូវតែរក្សាភាពអត់ធ្មត់ឲ្យបានខ្លាំងបំផុតមិនត្រូវបាញ់អាមេរិកមុននោះទេពលថ្មីថ្មីនោះគឺ South China Morning Post បានរាយការណ៍ថាចិនចាត់ទុកថាវិញ្ញាទេដែលបញ្ជាបាញ់ប៉ុន្តែចិននិងអាមេរិកមិនញាទេនៅក្នុងការគ្រប់គ្រងពាណិជ្ជកម្មស្ថានភាពអំឡុងពេលនេះចិនទទួលស្គាល់ថាវាក្តៅភ័យស្រួយញាគ្រោះថ្នាក់បំផុតទៅរកសង្គ្រាមតែចិនថាចិនប្រកាសថានឹងចេញចំណាត់ការកងកម្លាំងជាចំណាត់ការចុងក្រោយប្រសិនបើដំណោះស្រាយគ្រប់យ៉ាងមិនអាចដំណើរការតទៅទៀតសហរដ្ឋអាមេរិកហាក់កំពុងធ្វើអ្វីគ្រប់យ៉ាងផងដែរនៅសមុទ្រចិនខាងត្បូងគឺដោយជំរុញឲ្យប្រទេសនៅអាស៊ាននិយាយពីក្រមប្រតិបត្តិសមុទ្រនិងច្បាប់អន្តរជាតិតែទន្ទឹមនឹងនោះអាមេរិកក៏បានប្រើប្រាស់កម្លាំងយោធាគឺពង្រីកកម្មជ្រួចនៅប្រទេសឥណ្ឌូ-ប៉ាស៊ីហ្វិកហើយបានចុះកិច្ចព្រមព្រៀងការពារដែននេសាទវៀតណាមពង្រឹងកិច្ចសហប្រតិបត្តិការយោធាសន្ធិសញ្ញាជាមួយនឹងហ្វីលីពីននិងកំពុងតែរឹតបន្តឹងចំណងយោធានឹងឥណ្ឌាដែលបានមើលឃើញសក្តិក្លាហានយ៉ាងច្បាស់លាស់របស់ឥណ្ឌានិងមេត្រីភាពជាមួយនឹងចិនប្រឆាំងអាមេរិកទីសោតក៏បានសម្រេចបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរនិងមិនមែននុយក្លេអ៊ែរចំនួនដល់ទៅ3គ្រឿងគឺ32ទៅកាន់មូលដ្ឋានទ័ពនៅឌីហ្គូកាស៊ី
ការបញ្ជាឲ្យកងទ័ពចិនអត់ធ្មត់នេះគឺវាស្របពេលដែលមានកំណត់ហេតុរបស់ចិនមួយមានឈ្មោះថាអ្នកចម្បាំងចចកក្រុងបេកាំងនៃក្រសួងការបរទេសសិក្សាតាមដានសកម្មភាពយោធាអាមេរិកនិងរៀបរាប់ថាអាមេរិកតែងតែហោះហើរមកកាន់សមុទ្រចិនខាងត្បូងមួយឆ្នាំមិនតិចជាង 2000ឆ្នាំនៅក្នុងពិភពលោកនៅក្នុងពេលនេះគឺបន្ទាប់ពីសហរដ្ឋអាមេរិកចិនអាចផលិតបានយន្តហោះចម្បាំងចំនួន 5 យន្តហោះចម្បាំងរបស់ចិនចំនួន 5នោះមានឈ្មោះថាចិន2J20នៅឆ្នាំ2020នេះចិនមានយន្តហោះចិន2នេះរហូតដល់ថា 50គ្រឿងឯណោះដែលសុទ្ធតែអភិវឌ្ឍដោយសាជីវកម្មឧស្សាហកម្មអវកាសជាតិចិនជាក្រុមហ៊ុនផ្ដាច់មុខរបស់រដ្ឋ ក៏ប៉ុន្តែតេតិនដឹងជ័យ20នេះមានអ្នកជំនាញយោធាមួយចំនួនមើលឃើញថាវាផលិតឡើងស្រដៀងតែគ្នានឹងយន្តហោះទំលាក់គ្រាប់បែកផងប្រយុទ្ធផងរបស់រុស្ស៊ីគឺស៊ូ-30សមត្ថភាពរបស់វាគឺខ្ពស់ផ្នែកប្រព័ន្ធវិទ្យុសកម្មនិងការកំណត់គោលដៅហើយក៏មានព័ត៌មានថាជាការប្រកួតប្រជែងវិស័យយោធានៃប្រទេសទាំងពីរកាន់តែខ្លាំងឡើងចិនកំពុងតែអភិវឌ្ឍឲ្យបាននូវប្រព័ន្ធរ៉ាដាដើម្បី ចាប់យន្តហោះចម្បាំងបំបាំងកាយរបស់អាមេរិកF-22 Raptor និងF-35ការប្រកួតប្រជែងលើវិស័យយោធានេះទៀតសោតគឺឥណ្ឌានិងរុស្ស៊ីបានត្រូវដឹងថាកំពុងតែមានកិច្ចសហប្រតិបត្តិការនៅក្នុងគម្រោងដ៏ធំមួយជាការអភិវឌ្ឍយន្តហោះចម្បាំងស៊ូ-57ជាមួយនឹងក្របខ័ណ្ឌអ្នកបើកបរបានពីរនាក់តែឥឡូវចាំពេលកូវីដរុស្ស៊ីនិងឥណ្ឌាបានផ្អាកកិច្ចសហប្រតិបត្តិការនេះមួយអន្លើសិនយើងចូលមកនិយាយអំពីអានុភាពស៊ូ-35វិញ សុខយ៍ស៊ូ-35គឺជាឈ្មោះរចនាប័ទ្មយន្តហោះមួយដែលវិវត្តខ្លួនពីយន្តហោះចម្បាំងស៊ូ-28ប្រាំពីរយន្តហោះនេះមានកៅអីមួយម៉ាស៊ីន2ជាយន្តហោះចម្បាំងមហាយុទ្ធសាស្ត្រស្ថាបនាឡើងដោយក្រុមហ៊ុនយន្តហោះចម្បាំងរបស់រុស្ស៊ីនៅទីក្រុងខុំសូមូលអ៊ុនអាម័របច្ចុប្បន្ននេះស៊ូ-35UB គឺជាយន្តហោះមួយប្រភេទដែលមានកៅអីដល់ទៅ2សុខយ៍ស៊ូ-35គឺជាយន្តហោះពហុមុខងារនិងពហុរ៉ាដាយន្តហោះនេះបង្ហាញរូប
ាដាដល់ទំនើបនិងការចាប់ពីស្ថានីយ៍មានប្រព័ន្ធបាញ់ដឡាស៊ែរនិងទូរទស្សន៍ទៀតផងវាអាចហោះហើរបានរយៈពេល10ម៉ោងដោយមិនចាក់ប្រេងម្ដងទៀតរុស្ស៊ីបានធ្វើទំនើបកម្មសុខយ Su-35 ជាលើកទី2បន្ទាប់មកនៅឆ្នាំ2009ចិននិងឥណ្ឌូនេស៊ីជាប្រទេសដែលបញ្ជាទិញយន្តហោះនេះដំបូងគេយន្តហោះចម្បងប្រភេទនេះគឺរុស្ស៊ីលក់ក្នុងមួយគ្រឿងតម្លៃ40ទៅ60លានដុល្លារនៅឆ្នាំ2017ចិនបានទទួលស៊ូ35នេះ10គ្រឿង2018ទទួលបាន10គ្រឿងបន្ថែមទៀតហើយនៅឆ្នាំដដែលនេះចិនបានអូស៊ូ35មកកាន់កងទ័ពដែនអាកាសរំដោះប្រជាជនចិនចូលបម្រើក្នុងមូលដ្ឋានទ័ពនៃខេត្តគួងតុងភាគខាងត្បូងចិនហើយវាគៀកជាមួយនឹងតៃវ៉ាន់និងសមុទ្រចិនខាងត្បូងណាស់បច្ចេកទេសវាលោកគ្រប់គ្រងយន្តហោះរបស់សហរដ្ឋអាមេរិកElectronic warfare គឺជាសកម្មភាពនៅក្នុងការប្រើប្រាស់មជ្ឈដ្ឋាននៃ electromagnetic ឬថាមពលផ្ទាល់ដើម្បីគ្រប់គ្រងលើវិសាលភាពនៃប្រព័ន្ធបញ្ជាឧបករណ៍សាពាវុធរបស់យន្តហោះវាប្រហារនិងបង្អាក់ដំណើរការល្អនៃបច្ចេកវិទ្យានិងសាពាវុធដតីប្រព័ន្ធប្រភេទនេះវាលោកបានតាមរយៈប្រព័ន្ធទំនាក់ទំនងចាប់បានពីទីតាំងមនុស្សនិងការកំណត់ពីវិទ្យុនិងរ៉ាដាអនុភាពបញ្ញាសពនិមិត្តនេះវាមានលទ្ធភាពវាយលុកនិងគ្រប់គ្រងលើប្រព័ន្ធនៃយន្តហោះឬសាពាវុធដតទីទៀតបានបើអាមេរិកវាប្រហារតាមបច្ចេកវិទ្យានេះតើវាជាការរំលោភច្បាប់ដែរឬទេក្រោយបញ្ចប់សង្គ្រាមលោកលើកទី2មកគ្មានប្រទេសណាមួយដែលបើកសង្គ្រាមដោយការប្រកាសពាក្យថាធ្វើសង្គ្រាមនោះទេប៉ុន្តែប្រទេសជាច្រើនបានប្រើប្រាស់ការទប់ទល់និងការសងសឹកជាល្បិចកលនៅក្នុងការប្រយុទ្ធដោយកម្លាំងទ័ពជើងគោកជើងទឹកនិងជើងអាកាសចំណែកប្រទេសដទៃមួយចំនួនទៀតបានប្រើប្រាស់ការប្រយុទ្ធយ៉ាងសម្ងាត់នេះគឺជាការវិវត្តចុងក្រោយនៃសម័យបច្ចេកវិទ្យាច្បាប់សង្គ្រាមបញ្ញត្តិថាมันអាចមានប្រទេសណាបំពានផលប្រយោជន៍ប្រទេសណាមួយដោយចំពោះពេកនោះទេឧទាហរណ៍ជាអាចនៃការបាញ់ទម្លាក់យន្តហោះចំណែកឯការហែកចូលទៅកាន់ប្រព័ន្ធបញ្ជាអាវុធប្រទេសណាមួយវាកំពុងស្ថិតនៅក្នុងភាពស្រពិចស្រពិលរបស់ច្បាប់អន្តរជាតិច្បាប់សង្គ្រាមនេះប៉ុន្តែផលវិបាករបស់វាគឺគ្រោះថ្នាក់សឹងតែខ្លាំងជាងការបាញ់ទម្លាក់យន្តហោះដែលចំហទៅទៀតក្រសួងការពារជាតិអាមេរិកធ្លាប់អួតអាងថាយុទ្ធវិធីសង្គ្រាមអេឡិចត្រូនិកនេះនាំឲ្យវិស័យយោធាអាមេរិកឈានមុខគេក្នុងលោកអាមេរិកអាចធ្វើការចាប់វិភាគដាក់សម្ពាធដល់បច្ចេកវិទ្យារបស់សត្រូវហើយអាចការពារបច្ចេកវិទ្យារបស់ខ្លួនពីសត្រូវផងដែរនៅបណ្ដាមូលដ្ឋានទ័ពអាកាសអាមេរិកទាំងអស់សត្វតាបញ្ចូលកម្មវិធីដ៏ពិសេសមួយនេះ
បាអាមេរិកពិតជាវាប្រហាចិនមុនតាចិនសងសឹកយ៉ាងដូចម្តេចចិនរំចាំតែអាមេរិកវាប្រហាមុនតែប៉ុណ្ណោះព្រោះកងតបចិនសង្កេតមានសក្តីអត់ធ្មត់ចំពោះការជ្រៀតជ្រែករបស់អាមេរិកនៅសមុទ្រចិនខាងត្បូងរួចទៅហើយម្ល៉េះហើយបានជាគេឃើញថាចិនហាត់ពុតសមយុទ្ធញឹកញាប់ណាស់រមួយរយៈពេលចុងក្រោយនេះហើយសមយុទ្ធនៅច្រើនទីតាំងទៀតផង ការសំយុទ្ធគ្រប់ពិតចុងក្រោយនៅចុងខែសីហារបស់ចិនវាហាក់ដូចជាសាហាវហួសចិនបានអស់យកមីស៊ីរំលងទ្វីបពីក្រោះមកបាញ់ទម្លាក់នៅសមុទ្រចិនខាងត្បូងលើពីនេះទៅទៀតកម្ពុជារបស់ចិន YJ62 YJ12B និង XQ9 ដែលចិនយកទៅដាក់ពង្រីនៅកោះវូឌីនិងកោះជាច្រើនទៀតនៅសមុទ្រចិនខាងត្បូងគឺវាអាចបាញ់បានដល់ទៅ600ទៅ600រយម៉ាល់ហើយដល់ទៅ900រយម៉ាល់គឺបាញ់ទៅដល់កោះចាវ៉ាប្រទេសឥណ្ឌូនេស៊ី អាចបាញ់ទៅដល់ភាគខាងកើតនៃប្រទេសសិង្ហបុរីវាអាចបាញ់ទៅដល់ភាគខាងកើតនៃប្រទេសហ្វីលីពីនវាអាចបាញ់ទៅដល់ភាគខាងត្បូងនៃប្រទេសវៀតណាមវាអាចបាញ់ទៅដល់ប្រទេសម៉ាឡេស៊ីទៀតផងជាមួយគ្នានេះយន្តហោះទម្លាក់គ្រាប់បែករបស់ចិន H6 និង J11 បានទៅដល់កោះវូឌីទៀតខណៈសហរដ្ឋអាមេរិកវិញគឺនៅតែដំកល់យន្តហោះជាច្រើនគ្រឿងរបស់ខ្លួននៅលើនាវាផ្ទុកយន្តហោះរណារីកែននិងកំពុងទទួលបានការស្វាគមន៍ដល់កោះក្តៅដើម្បីបញ្ឈរខ្លួនការពារដែនកោះប្រទេសមួយចំនួនដូចជាហ្វីលីពីននិងតៃវ៉ាន់សហភាពពេលនេះបានបង្ហាញឲ្យឃើញថាចិននិងអាមេរិកបានអះអាវុធទៅប្រឈមគ្នានៅសមុទ្រចិនខាងត្បូងរុយស្រេចទៅហើយនៅតែបង្កើតមូលហេតុបង្កសង្គ្រាមតែប៉ុណ្ណោះ តែចំពោះការបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ចិនដែលផលិតដោយរុស្ស៊ីនេះគឺមិនទាន់មានសេចក្តីថ្លែងការណ៍ផ្លូវការណាមួយពីចិនចុងអល់ឲ្យចំថាអាមេរិកជាអ្នកនៅពីក្រោយលើរឿងនេះទេគឺមានត្រឹមតែការសន្និដ្ឋានរបស់ពួកអ្នកជំនាញយោធារបស់ចិនតែប៉ុណ្ណោះបើដូច្នោះការសងសឹករបស់ចិនគឺត្រូវការភស្តុតាងបន្ថែមទៀតប៉ុន្តែចិនអាចត្រឹមតែគំរាមកំហែងដល់ការបាញ់កាំជ្រួចធ្លាក់ឲ្យក្បែរក្បែរនៅនាវាចម្បាំងរបស់អាមេរិក
មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info